BTS is love, BTS is life, តែអ្នកគាំទ្រសុទ្ធតែ fake profile ចង់ថាជាពី COVID ហើយមកឆ្នោតមកអត់ដឹងមើលឃើញអត់ទេបាទជា COVID មែនតែនៅក្អកហើយល្ងាចមិញនេះគេថាញឹកមក5ល្ងាចនឹងគេថាគេត្រាម៉ាចោលញុំតាំងពីព្រឹកមកបាទឡើងគេផត delete អីមកឆៅហើយបាទញុំងើបពីដេកមកសោកស្ដាយខ្លាំងមែនទែនប៉ុន្តែមុនចូលវីដេអូនេះសូមជួយចុច subscribe មួយមកនៅលើ Facebook ចូលទៅ YouTube subscribe មួយមកបាទកំពុងតែមើលនៅលើ platform ឯក្រៅពី YouTube ទៅ YouTube subscribe មួយមក let's get to 50k please អរគុណសំបោហើយត្រាមថ្ងៃនេះគឺតាក់ទងនឹងក្រុម BTS មិនមែនក្រុម BTS ហ្មងទេគឺអ្នកគ្រប់ត្រនិងអ្នកស្អប់ក្រុម BTS ដែលយើងគិតថាផុសទី1របស់បង GMK ដែលផ្ទុះឡើងជាងគេប៉ុន្តែយើងគិតថា conversation តាក់ទង BTS នឹងគឺ spark ដែលសារមានអ្នកជំនាញម្នាក់ពី Cambodian Idol Lim Tik Meng ដែលគាត់បានផុសទៅលើ status មួយដែលគាត់ apologize គាត់សុំទោសដែលគាត់ធ្លាប់ឆេអ្នក fan BTS អញ្ចឹង I think សុំទោសបងប្អូនជនរួមជាទាំងអស់គ្នាបាទអតីតកាលរបស់ខ្ញុំប៉ះពាល់ដល់អារម្មណ៍បងប្អូនទាំងអស់គ្នាអញ្ចឹងយើងមិនឃើញមិនដែរទេតែ apparently នេះគឺជាផុសដើមរបស់គាត់ដែលគាត់និយាយថាលើហើយអាថ្មើអត់សាសនាអើយដូនតាឲ្យជាប់សាច់ញាតិ BTS ឲ្យមិនឆាប់រើបងវេចចេញពីទឹកដីអញទៅថាខ្លាំងពេកដែរហើយមនុស្សនៅប្រទេសមួយអាច fan អាច support អាចគ្រប់ត្រនៅប្រទេសផ្សេងបានមកចាំបាច់នៅប្រទេសមួយគេដើម្បី support គេណា content ដែលយើងមើលយើងស្ដាប់យើង consume រាល់ថ្ងៃភាគច្រើនគឺ international content ទេញោមដឹងពីអ្នកនរអស់គ្នាទេតែបើដូចខ្ញុំស្គាល់ភាគច្រើនគឺមើល series ដូចជា Stranger Things ស្ដាប់ The Weeknd អីចឹងទាំងអស់ប៉ុន្តែនេះគាត់ចេញមកគាត់សុំទោសអីចឹងអស់លីងណាតែនៅតែមានមនុស្សច្រើនគាត់នៅគិតអញ្ចឹងដែរទេច្រើនមែនតែនដែរពួកគាត់គិតថាអូគំតតារាកូរ៉េទៅនៅកូរ៉េមកទៅមិនទៅខ្មែរទៅទឹកដីអញបើឲ្យស្រឡាញ់គេខ្លាំងទៅនៅកូរ៉េមួយគេទៅអាអត់លុយយំមកអត់លុយយំទៅមកព្រោះនៅកូរ៉េជាយន្តហោះទៅបែនថោកណាហើយខ្ញុំចេះជាកូរ៉េទៀតចេះដល់ដងធ្វើការមិនវិញពិបាកមិនមែនតែសិនខ្ញុំគំត្រូនតែគេនៅប្រទេសផ្សេងមានខ្ញុំមានលុយទៅរកលុយមួយគេឆ្លងទៅប្រទេសផ្សេងនៅមួយគេបានណាទឹកដីខ្មែរបើឯងគំតតារាប្រទេសផ្សេងឯងវិញក៏វិញជាប្រទេសឯងទៅប្រទេសណាឯងមិនខ្ញុំកើតដល់ដែរតើបងតាក់ពេញពេញដូចគ្នាទិញមកហូបអីញ៉ាំដូចគ្នាដែរមិនគិតថាប្រទេសរបស់អ្នកឯងប្រយ័ត្នអ្នកគ្រប់គ្រងប្រទេសផ្សេងនឹងបងតាក់ច្រើនជាងមកនិយាយតែបាទយាយនិយាយវិញដល់អត់ហ្នឹងគឺតាក់តងទៅលើផ្នែកកំណត់អញ្ចេះទេដែលពួកគាត់និយាយទៅលើថាអ្នកគ្រប់គ្រងប្រទេសផ្សេងអ្នកតារានៅប្រទេសផ្សេងអីអញ្ចឹងមិនចេញមកទឹកដីអញ្ចឹងទៅហើយលើយើងមកប៉ះ The Main Drama មកអ្នកបង GMK ផុសថា BTS is love BTS is life តែអ្នកគ្រប់គ្រងសុទ្ធតែ fake profile ខ្ញុំទៅស្គាល់បង GMK លើដបនៅគាត់បានជួយបង្ហេង HNG យក YouTube គាត់មកវិញអីអញ្ចឹងណាហើយគាត់និយាយនេះគឺយើង throw shade ទៅលើអ្នកដែលបង្កើត account Facebook ហើយដាក់ឈ្មោះ BTS ដាក់ឈ្មោះនិយាយទៅសេរី fan profile ដែលគេដាក់ពួក idol របស់គេអញ្ចឹងហើយដាក់ឈ្មោះមកអីមួយដែលមិនឈ្មោះខ្លួនឯងដើម្បី support idol អញ្ចឹងទៅអញ្ចឹង fake profile ហ្នឹងគឺសំដៅទៅដល់ account ទាំងអស់នោះតែទៅវិញតើបើយើងសុំនៅកណ្ដាលទៀតហើយ on one hand គឺថា fake profile ហ្នឹង kind of like to ដែលយើងបង្កើត account តែមួយហើយ dedicate នឹងមួយទៅ idol ណាមួយអញ្ចឹងនិយាយតាមត្រង់ខ្ញុំអត់សូវយក concept ហ្នឹងដែរហេតុអីមិនព្រម support idol របស់យើងនៅលើ main profile របស់យើងហ្មងទៅអាហ្នឹងវា more genuine ផងថាតែបង្ហាញថាយើងឈ្មោះនេះយើង support ម្នាក់ហ្នឹងផងវាគ្រាន់តែជាបង្កើត account fake ដាក់ឈ្មោះតាម idol ឯងហ្នឹងហើយ for support វា I don't know it feels empty but you know ធ្វើទៅខ្ញុំខ្វល់ហើយមានបញ្ហាមួយទេខ្ញុំពេលវេលារបស់គេគេចាំយកធ្វើអីសេចក្ដីរបស់គេទេហ្នឹងប៉ុន្តែពេលយើងនិយាយថា BTS អ្នកគ្រប់គ្រងសុទ្ធតែ fake profile ជាមួយគឺវា play not wrong is we call you wrong BTS មាន fan base ធំខ្លាំងមែនតើ it is so huge ដល់កម្រិតណាមួយដែលយើងអាចគិតថាវាធំជាងប្រទេសមួយទៀតបើយើងនិយាយជាទំហំ fandom យកមក of course កម្រិតដែលគេ fan អីចឹងគឺខុសៗគ្នាប៉ុន្តែសរុបថាអ្នកដែលគ្រប់គ្រងពួកគាត់គឺច្រើនមែនតើ right deny នឹងការនេះយានិយាយមកថាយើងបានឃើញ fake profile នៅលើ Facebook ដែលពួកគាត់បង្កើតដើម្បីគ្រប់គ្រងក្រុម BTS ត្រូវមែនប៉ុន្តែសុទ្ធតែ fake profile isណាមានតែ concert ពួកគាត់អត់ fake profile មិនហាប់មើលហាប់សែនអ្នកទៅមើល concert ម្ដង sold out shows ហើយគេវាដែលថាវាច្រើនពេកនឹងហើយបើយើងឃើញ fake profile វាច្រើនដែរ in response ទៅជា fandom វាធំនឹងយល់ហ៎មកភាគរយ100លានមែនអត់ចង់ខុស check ឲ្យច្បាស់មកភាគរយនៃ100លានគឺ1លានវីដេអូរបស់ BTS ខ្លះឡើងទៅដល់រាប់ពាន់លានណាបើយើងនិយាយថា 0.1% នៃ100លាន fan បង្កើត fake account ដើម្បី support BTS អាហ្នឹងម៉ែអ្នកនៅសល់មួយសែនអ្នកទៀតអញ្ចឹងគឺវាដោយសារ huge proportion នឹងហើយដែលយើងឃើញមកភាគរយតូចហ្នឹងក៏ឃើញច្រើនដែរយល់ទេដោយសារមកភាគរយតូចនៃ fan បង្កើត fake account ហ្នឹងយើងគិតថាវាច្រើនអញ្ចឹងបើយើងនិយាយថា BTS អ្នកគ្រប់គ្រងសើ fake profile ទៅប៉ុន្តែត្រូវចំណុចថា fan វាច្រើនពេកដល់ថ្នាក់យើងឃើញ fake profile ច្រើនតាមនឹងដែរបន្តមកបង GMK ក៏និយាយអានេះមួយដែលខ្ញុំអត់យល់ស្របជាមួយសោះហ្មងទឹកដីអញឲ្យជួយការពារទេសិល្បៈក៏ប្រទេសឯងអត់ជួយគ្រប់គ្រងទេតែបើថា idol គេការពារសុទ្ធតែឆ្លងភពណានឹងគឺខ្ញុំអត់ចូលសរុបសោះហ្មងខ្ញុំយល់ថា creator ដូចគ្នាមនុស្សដូចគ្នាមែនប៉ុន្តែយើងអាចនិយាយបានថាកំណត់ពួកយើងខុសគ្នាខ្ញុំយល់ថាអ្នកផ្សេងឯងមានកំណត់ផ្សេងនិយាយទៅមនុស្សទូទៅគួរតែមានកំណត់ខ្លួនឯងឯងកុំតាមគេពេក
តែខ្ញុំគិតថាបងជាមគេនិយាយចាស់គឺខុសមកទឹកដេកឯងឲ្យជួយការពារទេខ្ញុំស្អប់ឲ្យតែពេលនរណាគេនិយាយតាក់តង support ណាគេនៅក្រៅប្រទេស idol នៅប្រទេសថៃនៅប្រទេសកូរ៉េនៅប្រទេសអាមេរិកអីចឹងណាក៏ដោយឲ្យតែនិយាយតាក់តង់នៅការ support អ្នកនៅប្រទេសផ្សេងគឺលើកមកទឹកដីហ្នឹងហ្មងទឹកដីតាក់តង់ឲ្យនឹងបាត់ចម្រៀងហើយនិយាយមែនទៅលើបងជាមគេមួយណាឲ្យតែឃើញនរណាគេនៅលើ Facebook និយាយតាក់តង់នឹងទឹកដីខ្មែរអីចឹងណាអត់ដែលឃើញមាត់នឹងចេញមកពីមាត់នរណាគេដែលជាទាហានសោះហ្មងសិតតែ keyboard warrior នៅអត់ចង់ការពារខ្លាំងនោះទៅហ៊ានហ៎ចុះឈ្មោះទៅ like always អ្នកចំបាំង keyboard ហ្នឹងមកហើយតែនិយាយមកខ្លះចេញសម្ដីមកដូចចង់មានសង្គ្រាមចឹងណាខ្ញុំអត់យល់ទេដល់ចំណុចមិនមានសន្តិភាពត្រឹមត្រូវប៉ុណ្ណឹងឯហ្នឹងអ្នកខ្លះនិយាយចេញមកចង់មានសង្គ្រាមកាប់គ្នាយកដីវិញចឹងយកបង please I just want to work and play game កុំទីញញចុះសង្គ្រាមលោកលើកទី3សិល្បករប្រទេសឯងអត់ជួយគ្រប់គ្រងទេនិយាយតាមត្រង់បងដល់ចំណុចនេះខ្ញុំឃើញសិល្បករមកថ្មីរហូតទៅអីចង់និយាយថាបើសិល្បករចេញមកល្អមាន talent មានសមត្ថភាពច្រៀងពរោះល្អជាងគេជាងឯងចេញមកខុសគេខុសឯងប្រកាយអីចឹងយើងមកគេគ្រប់គ្រងឲ្យមកបងម្ដាមើលគេគាត់ចេញមកបាត់ច្រៀងពរោះរ៉ែពរោះអីចឹងហើយវីដេអូគេគ្រប់គ្រងគេគ្រប់គ្រង What the fuckឯងនិយាយចង់បែកតង់ហ្នឹងវិញគេគាំទ្រគាត់ដល់រាប់រយលាន view ហើយយើងតានាអ្នកគាំទ្របងវណ្ដាក៏មាន fan BTS ក្នុងខ្លះដែរគំនិតមួយដែលគិតថាយើងគួរគាំទ្រសិល្បករឬក៏អ្នកគេមួយដែលបង្កើតអីមួយនៅប្រទេសខ្មែរយើងដែលស័ក្តិគាត់ជាខ្មែរគឺវាពិបាកទទួលយកខ្លាំងមែនទែនគឺដោយសារ there's a reason អ្នកដែលជាងខ្លះល្បីគឺដោយសារពួកគាត់ជាងបរោះ wow oh my god revelation ថ្មីនេះតែម្ដងឯណាអ្នកជាងបរោះល្បី wow អ្នកគេអាចដឹងដល់ហ្នឹងឥឡូវតារាចម្រៀងហ្នឹងក៏ចង់ល្បីដែរប៉ុន្តែមានសមត្ថភាពធួយខ្លួនឯងល្បីអត់ That's the entire problem តែបើថា idol គេការពារសិទ្ធិឆ្លងភពចង់និយាយថាអត់មានគេផុសជេរបងបន្តែក៏មានតែចេញការពារដែរយីមែនវាជារឿងធម្មតាទេគ្រាន់តែនិយាយ fake profile សោះមានអ្នកពិតដាក់ខ្លួនទៀតអុយឈឺចាប់ចង់និយាយថាវាបើនិយាយថាអ្នកគាំទ្រ BTS សុទ្ធតែ fake profile អញ្ចឹង it kind of implies that fan of BTS are fake អញ្ចឹង I mean not imply but it literally says អ្នកគាំទ្រសុទ្ធតែ fake profile soលើកនេះវាពិបាកនៅកណ្ដាលពីព្រោះពេលខ្ញុំធ្វើវីដេអូហត់ដល់ទៅលើតារាម៉ាស់របស់ BTS អីចឹងគឺភាគច្រើនមាន fan toxic របស់ BTS ទៅធ្វើឲ្យមួយអញ្ចឹងតែយើងអាចនិយាយបានថាអាចការពារការប៉ុន្តែចេញមកលើកនេះគឺថាបងជាមគៀនអាចចាក់រោគម្ដងទៅវាពិបាកនៅ when you make a meme about BTS fan អូខេបងខ្ញុំនិយាយនេះអាចទាញខ្ញុំទៅកណ្ដាលវិញអូខេយើងងើបពីដេកមកខ្ញុំងើបពីដេកមកភ្លាមខ្ញុំបាត់ឈឺទៅខ្ញុំឃើញតារាម៉ាស់ហ្នឹងនៅលើ Facebook ខ្ញុំផុសថាទៅងើបពីដេកបាត់ឈឺឥឡូវ BTS តារាម៉ាស់ថ្មីល្មមនិយាយប៉ុណ្ណឹងឯណាព្រោះតែឲ្យខ្ញុំដឹងស្រាប់ហើយភេកខ្ញុំគឺភេកដែលនិយាយរឿងតារាម៉ាស់ច្រើនវាសប្បាយគេថា fan BTS ចេញមកគេថា hostile យល់បង I don't know for what reason យកតបាននិយាយថាខ្ញុំកាន់ជើងខាងណាទេគាត់ខ្ញុំថាខ្ញុំបានលឺតែតោះក្នុង BTS តារាម៉ាស់ប៉ុណ្ណឹងសោះចេញមក hostile យល់បងទៅងើបពីដេកបាត់ឈឺឥឡូវ unfollow ហើយល្មមហើយយើងដឹងថាអ្នកនឹងជា fan BTS ដោយសារអីនេះ works at Big Hit Music you don't work there ការពិតរឿងហ្នឹងបើអត់មានបងក៏ល្បីដែរខ្ញុំមានតែខ្ញុំធ្វើឲ្យតារាម៉ាស់នឹងល្បីនៅដេកវិញទៅបងខ្ញុំសំខឹងថាបងនឹងមិនរមាស់រឿងគេ76 reaction និយាយទៅគឺវា ironic យល់ហ្មងណាអញ្ចឹងសូមបែរតារាម៉ាស់គាត់ឆ្លោះគ្នាក្នុង public នឹងគាត់ gatekeep កុំឲ្យអ្នកផ្សេងចូលរួមដែរចិត្តតែគេមានតែថា fan អញ្ចឹងដែរបើអ្នកផ្សេងយកចិត្តញោះ fan BTS រហូតហ្នឹងឥឡូវខ្ញុំធ្វើវីដេអូជិញមកអញ្ចឹងញោះយកស្របញោះគ្រប់ត្រួតបើរបស់ GMK និយាយទេប៉ុន្តែពេលជិញ fan មកភ្លាវអញ្ចឹងដែរឡើងជិញមកសុក hostile ដឹកទៅត្រូវមិនដឹងអត់យល់ but luckily ខ្ញុំជាមនុស្សមួយដែលខ្វល់ពីអ្វីដែលអ្នកផ្សេងគិតពីខ្ញុំទេ so but yeah មានប៉ុណ្្នឹងទេអរគុណសម្រាប់វីដេអូនេះមនុស្សម្នាក់គឺតែងតែមាន opinion ខ្លួនឯងបង GMK ក៏គិតអីនឹងរឿងគាត់ខ្ញុំគិតអីគឺរឿងខ្ញុំហើយគេក៏ expect ខ្ញុំនិយាយត្រូវចិត្តរហូត content creator ក៏ជាមនុស្សមួយដែរសូមមកចូលអា mentality unfollow unlike report page នឹងចេញទៅក៏ពេល content creator ណាមួយចេញកំណត់អីមួយដែលយកចូលស្រប is childish content creator មួយធ្វើរាប់រយវីដេអូក្នុងមួយឆ្នាំមិនមែនចាំតែមានកំណត់ដូចគ្នាគ្រប់វីដេអូយកមកទេអញ្ចឹងបើចិត្តវីដេអូនេះ like មួយមក subscribe please let's get to 50k on YouTube នៅលើ Facebook សូមទៅ YouTube subscribe plan មកតោភ្លឺសម្រាប់វីដេអូនេះហើយអរគុណច្រើនមែនទែនយើងជួបគ្នាក្រោយ see you